ដប់កន្លែងដែលខ្មោចលងសាហាវសាហាវបំផុតនៅអាស៊ីរឿងអបិយជំនឿខ្មោចព្រាយបិសាចមិនមែនមានតែនៅក្នុងប្រទេសកម្ពុជាទេសូម្បីនៅបណ្ដាប្រទេសលើពិភពលោកក៏មានដូចគ្នាដែរជាក់ស្ដែងកន្លែងទាំង10នៅអាស៊ីដូចខាងក្រោមនេះជាដើម1សាលាតាតាហុងកុងសាលាដែលគេបោះបង់ចោលនិងជាកន្លែងដែលគេរាយការណ៍ថាមានមនុស្សធ្វើអត្តឃាតអ្នករត់តាក់ស៊ីមួយចំនួនមិនហ៊ានបើកបរតាមផ្លូវទៅសាលាដែលហ៊ុំព័ទ្ធដោយភ្នំនេះទេ2អគារល្វាងសេវូឥណ្ឌូនេស៊ីអគារប្រវត្តិសាស្ត្រដ៏ចំណាស់នេះធ្លាប់ស្ថិតនៅក្រោយអាណានិគមនិយមបរទេសពេលចប់សង្គ្រាមលោកលើកទី2ជប៉ុនបានសម្លាប់កងទ័ពឥណ្ឌូនេស៊ីនៅមុខអគារហើយមនុស្សស្លុតត្រង់ត្រូវគេធ្វើទណ្ឌកម្មនៅបន្ទប់ក្រោមដី3រោងថ្មជីបប៊ីឈេរីជប៉ុនពេលបញ្ចប់សង្គ្រាមលោកលើកទី2ទាហានជប៉ុនបានសម្លាប់ខ្លួនឯងប្រសើរជាងប្រកុលខ្លួនឲ្យទាហានអាមេរិកជនស៊ីវិលជាច្រើនត្រូវបានសម្លាប់និងសម្លាប់ខ្លួនឯងទាំងនេះជាលលាក្បាលដែលជាការចងចាំមួយរបស់ជប៉ុន4មន្ទីរពេទ្យក្លាក់ហ្វីលីពីនអតីតមន្ទីរពេទ្យទាហានអាមេរិកនេះត្រូវបានគេឲ្យដឹងថាមានខ្មោចទាហានលងមិនធម្មតាដែរ5អគារបេកូតៃវ៉ាន់មានទីតាំងនៅភាគខាងត្បូងកោះតៃវ៉ាន់អគារលើកោះ Green Island នេះបានទាក់ទាញប្រទេសតៃវ៉ាន់យ៉ាងច្រើនពីមុនអគារនេះជាកន្លែងអាណានិគមព្រមទាំងនយោបាយហើយខ្មោចស្លាប់ក្នុងសម័យភេរវកម្មសង្គ្រាមឆ្នាំ1949ដល់1987ក៏ឡងខ្លាំងដែរ6ផ្ទះខ្មោចកូរ៉េខាងត្បូងពាក្យចចាមអារ៉ាមច្រើនថាផ្ទះចំណាស់ដែលគេបោះបង់ចោលក្នុងទីក្រុងយ៉ងដកខាត់ជីយ៉ងសាងនេះមានខ្មោចលងគួរឲ្យព្រឺក្បាលដូចគ្នាអគារនេះមានក្មេងម្នាក់បានសម្លាប់ខ្លួនឯងក្រោយសង្សារចាប់ឃុំខ្លួនខ្មោចទីហានកូរ៉េស្លាប់ក្នុងសង្គ្រាមលោកលើកទី2ត្រូវបានគេកប់នៅផ្ទះនេះ7ភ្នំខ្មោច Ghost Hill រដ្ឋ Penang ម៉ាឡេស៊ីលើភ្នំខ្មោចមានអគារជាច្រើនហើយក៏ជាសារមន្ទីរស្ងាត់ជ្រងំមួយភ្នំខ្មោចជាបន្ទាយដែលអង់គ្លេសធ្លាប់កាន់កាប់គេរាយការណ៍ថាទីនេះមានខ្មោចមន្ត្រីជប៉ុនម្នាក់ដែលត្រូវកាត់ក្បាលក្នុងសង្គ្រាមលោកលើកទី2លោកបាសក8ប្រាសាទប្រាស៊ីសែនផេតខេត្តអយុធ្យាប្រទេសថៃប្រហែល50ឆ្នាំមុនក្រុមចៅបានលួចមាសពីប្រាសាទថៃហើយត្រូវបណ្ដាលឲ្យស្លាប់យ៉ាងវេទនាហើយមកដល់ឥឡូវអ្នកស្រុកនៅតំបន់នេះនៅតែមានជំនឿ9ជំរំគុក PH Bin American វៀតណាមទ្រង់ខ្លានៅកោះខុនដៅជាអតីតគុកធ្វើឡើងដោយបារាំងនិងអាមេរិកនិងជាកន្លែងដែលអ្នកទោសវៀតណាមត្រូវបានគេធ្វើទារុណកម្ម10 Tower of Silence ទីក្រុង DIU India ជាកន្លែងដែលប្រើប្រាស់ដោយពួកសាសនា Zoroastrianism ដើម្បីទុកសាកសពរបស់ពួកគេឲ្យសត្វបក្សីស៊ី